ីវិតកូនថ្លៃកូនត្រូវតែរស់បន្តពុកម៉ែចង់ប្រាប់កូនថាជីវិតរបស់កូនគឺពិតជាមានតម្លៃណាស់សម្រាប់ពុកម៉ែដូច្នេះមុននឹងកូនគិតចង់ធ្វើបាបខ្លួនឯងកូនត្រូវគិតដល់បេះដូងរបស់ពុកម៉ែផងព្រោះកូនគឺជាបេះដូងនិងជាថ្លើមប្រមាត់របស់ពុកម៉ែបើកូនមានរឿងអ្វីកូនគិតទៅមើលថាជីវិតពុកម៉ែអាចរស់នៅបានសុខទេព្រោះកាលណាកូនខូចចិត្តពុកម៉ែក៏ខូចចិត្តកូនឈឺពុកម៉ែក៏ឈឺមិនខុសពីកូនឡើយនៅពេលដែលកូនមានបញ្ហាអ្វីមួយនៅក្នុងជីវិតមនុស្សដែលកូនត្រូវគិតមុនគេគឺពុកម៉ែកូនអាចនិយាយប្រាប់ពុកម៉ែបានហើយពុកម៉ែនឹងព្យាយាមដោះស្រាយបញ្ហាឲ្យកូនកូនគុំអ្នកទុកក្នុងចិត្តម្នាក់ឯងអីពុកម៉ែដឹងថាកូនខ្លាចពុកម៉ែបារម្ភខ្លាចពុកម៉ែគិតច្រើននិងខ្លាចពុកម៉ែពិបាកចិត្តតែបើសិនជាកូនមិនអាចប្រាប់ពុកម៉ែឲ្យបានដឹងកូនលាក់ទុកសំងំឈឺចិត្តតែម្នាក់ឯងរហូតដល់កូនធ្វើបាបខ្លួនឯងលែងចង់រស់តទៅទៀតបាទកូនកើតអីជីវិតរបស់ពុកម៉ែក៏ពិបាកនឹងរស់ទៅទៀតដែរមនុស្សដែលស្រឡាញ់កូនគេក្បត់កូនគេមិនស្មោះជាមួយនឹងកូនគេឈប់ស្រឡាញ់កូនគេបោះបង់ចោលគេមិនឲ្យតម្លៃកូនគេធ្វើឲ្យកូនខូចចិត្តកូនកុំគួរធ្វើបាបខ្លួនឯងអីកូនត្រូវដឹងថាកូននៅមានពុកម៉ែដែលស្រឡាញ់កូននៅមានពុកម៉ែដែលស្មោះជាមួយនឹងកូននិងនៅមានពុកម៉ែដែលមិនធ្លាប់គិតបោះបង់ចោលកូនម្ដងណាឡើយពុកម៉ែនៅខាងកូនជានិច្ចជីវិតរបស់កូនមានតម្លៃណាស់ដូច្នេះកូនត្រូវតែរស់តទៅមុខទៀតណាកូនណា